សិនជាបានពណ៌3នេះOK បើសិនជាបានពណ៌3នេះបូកថែមអឺស្អីគេចេះចាប់ដាក់ឲ្យយើងចុះក្នុងឆាប់OK ពណ៌ស្វាយនេះមួយទៀតអញ្ចឹងបើសិនជាត្រូវលក្ខខណ្ឌហ្នឹងតើយើងដាក់រង្វាន់យ៉ាងម៉េច OK អញ្ចឹងអាហារណាចា OK ណាចាគឺជារង្វាន់ទី1ដាក់នេះរង្វាន់ទី1គឺណាចាអានេះចាំមកចូលទៀតចឹង OK ខ្មៅដៃពណ៌ OK យើងអាចដាក់អីទៀត OK ឡាន OK គិតធីកញ្ចក់ OK ចឹងយើងរង្វាន់របស់យើងលេខ4អូ sorry OK ចាប់ផ្ដើមចុកទី1យើងចាប់ផ្ដើមចុកទី1ហើយពេលយើងត្រឡប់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 មួយទៀតអាយ៉ោចុះមួយទៀត OK ចាំមួយចោកនេះតើអាចឈ្នះអ្វីដែរ OK ពណ៌មាសអត់មានទេពណ៌នេះមួយពណ៌ជើងឆ្កែអឺសង្ស័យថាអត់ឈ្នះអីទេ OK មួយជោគនេះគឺអត់មានឈ្នះអីទេជួយមើលទាំងអស់គ្នាដូចអត់ឈ្នះផងអត់អត់ត្រូវពណ៌យ៉ាមួយជោគនេះគឺ1ដុល្លារគឺអត់ទទួលបានអីទេ OK ចឹងសម្រាប់អ្នកដែលចង់ចូលលេងជោគអាច